អាត្មាទៅទេសនាឲ្យជួបអ្នកមានកម្រិះអីអាត្មាមិនចង់ទេសឲ្យទេបើទេមិនឆាន់មិនឆាន់អីគុណមិនឆាន់ទៅឆាន់ស្អីដល់អាមកវឹកមុនវិញផ្ទះធ្វើអស់ឡើង2 3ម៉ឺនសកំងឯងសូត្រមុនឡើងតែអីគុណសូត្រច្រើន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 ឯងនៅសូត្រចង់ងាប់ចង់រស់ហើយចង់ភៅគេនឹងខ្វះកន្លែងធ្វើគេទៅធ្វើអាកាច់ជ្រុងកម្មចដើហ្នឹងហើយយើងឡើងចង់ភូមិនៅក្រោមយើងឡើងកម្មចដើវាមិនកាច់កាច់ចេះមកយើងក៏លេខមកក្រោមឃើញមន់ឃើញទាប្រហែល100ក្បាលជាងប៉ុនងាប់អស់ហើយនឹកឃើញថាសូត្រឲ្យច្រើនច្រើនដល់ឲ្យបានណាអាថ្លើមអាកោះអាសូត្រអីបានទាំងអស់យ៉ាងអន់ក៏ម្នាក់មួយដែរអូសូត្រឡើងផ្ទះសូត្រអូម៉ែសូត្រដល់គេថាដេកគុណមិនឆាន់ត្រង់គេយកចង្ហាន់មកគេលើកម្ដងគេលើកម្ដងនោះលើកមក4គោមលោក4គោមមួយអង្គ2គោមគេគ្របចិត្តឈឹងឯងបើខ្វាសុទ្ធតែស្ងោមរះចិត្តគិតទៅជួយបននេះមិនវិញចាស់ទាំងនេះមិនចុះអាមនអាទានៅក្រោមឯងឃើញហ្នឹងមិនឃើញមិនយកមកវិញចុះអាហ្នឹងទៅណាវិញអឺបែបដឹកឃើញថាកេះលោកគ្នាឯងថាលោកឆានសិនទៅអាហ្នឹងគេឆ្អិនមុនទេចាំមើលអាមកតាមក្រោយមក4គោមទៀតចាប់ឆាយម្នាក់2គោមគាត់នៅក្រៅមើលទៅនោះអញបោកឯខ្ទេចឥឡូវអញដល់ពេលដល់អាពេលហើយក៏លេខឃើញគេកាន់មកវាមានពោះគោទឹកប្រហុកមានថ្លើមមានអីពវៀនអីហានអស់លីងដាក់បាត់ថាដំណើរបែបគេយកមកឲ្យលោកហ្នឹងស្រួលអាកូនចាស់ផ្ទះភ្លើវាយកទៅដាក់សែនដូនតាឆ្កុយដើរមកចំឯងហ្នឹងណាចំនៅឃើញចំមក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 ចំតើគេដកគេបត់ស្ដាំងាវទៅអើយដូចគ្មានណៅទៀនសោះញោមអត់ទេនិយាយការពិតហានហើយមានទឹកលក់មានអីមកចប់គេដើរមកពីថាទៀតចំមកចំមកឲ្យចំមកចំមកចំមកគឺបត់ស្ដាំងាវទៅដូនតាណាឆ្កុយថាហ្នឹងអត់ទៅមន់ស្ងោមកគូមកទៀតឡើងមកចំទៀតបត់ស្ដាំទៀតអត់ទៀតញោមក្តៅក្រហាយនៅកើបើហៅដូនតានឹងមកបានដាក់2 3ភ្លៀងដល់ថាមិនទៅសាបសោយអាហ្នឹងអាហ្នឹងបោះលោកដែរទៅសាបសោយអាចាប់ឆាយអីស្ងោមរះអីអត់ទេចូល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 ទៅហ្នឹងអីអាត្មាមានឆានស្អី3 4ម៉ាត់ទៅហត់ទៅទឹកទៅជប់ហើយគេសួរឌីគុណឆានតិចម៉ែគេសួរអញ្ចឹងអាត្មាទៅវាមិនឆ្ងាញ់ដាក់អញ្ចឹងបដ ாய் ទៅអាត្មាចេះបដាក់មកដូចញោមនោះវិញបនគាត់ធ្វើអស់5000ដុល្លារគាត់ប្រាប់ថាឌីគុណអស់5000ដល់ពេលមុនលោកឆាន់អាត្មាបើកឆ្នាំងទៅគោឯងគោឯងគោរង្វិលមកយកវេកគោបគោរង្វិលអត់មានឃើញសាយស្អាខ្លាញ់អស់ដល់ហើយទៅមិនឆាន់វាមិនកើតដាក់ពីវេកទៅពីវេកទឹកទឹកហ្នឹងដល់ឆាន់ហើយអង្គុយធម្មតាអញ្ចឹងអីគុណមិនឆាន់អន់ចិត្តរឿងអីមានអន់ចិត្តរឿងស្អីទេរបបវាអត់សាច់ដាក់ឲ្យជ្រះក្អែលអញ្ចឹងហ្មងអត់ចេះមើលទេបើអត់សាច់ណាទេគុណសេះសាច់បងកណាធ្វើធំណាឥឡូវបើមិនជឿគោមើលមានទេអត់មែនហើយចុះសាច់បាត់ទៅណាចុះកូនគេក្លែមអស់តាំងថ្ងៃកុំចេះញាតិញោមភូមិស្អីគេនេះភូមិលេខ3ហ៎ចុះលេខ1នោះណាចុះលេខ2អេភូមិភូមិលេខមានលេខទៀតញោមណាហ្នឹងឲ្យដឹងប្រឹងហើយដល់ពេលទៅជួបផ្ទះកំណាញ់ហ្នឹងឯងខំសូត្រមុនទៅគេគេឡើងផ្ទះថ្មីតែគេធ្វើធំសូត្រមុនអូសូត្រអូយតាំងពីធម្មចក្រអីទៅអស់ហើយសូត្រហើយនៅគេបើគេឲ្យច្រើនម៉ែឯង13000ស៊ីទៅអាហ្នឹងដូចតាអាចារ្យដែរមានតាអាចារ្យនេះតាអាចារ្យដល់អាត្មានិយាយពីថាអាត្មាដល់ប្រាប់តាខ្លីៗកុំវិញពេកអត់ទេធ្វើអញចូលចូលមុននឹងថ្វាយបង្គំនមស្ការថ្វាយបង្គំសុំសំបងសុងរងដល់ពពួកទេវតាទាំងអស់អនិយាយមកគ្រាន់តែរៀបថ្វាយអង្គមហ្នឹងគ្រាន់តែហៅយដូនយតាមអំពាវនាវទេវតាហ្នឹងចិត្តកន្លះម៉ោងហើយសូត្រធម៌នោះឡាយឡាយនោះហ្នឹងហើយដឹកនាំអមុននឹងសុំសិលសុំចេញដុំដួងវិញ្ញាណអាខណ្ឌមកសុំសិលជាមួយយើងខ្ញុំវាមិនដែលខ្មោចឯណាមកសុំសិលមួយមនុស្សទេទោះអត់ចេះខ្មាស់គេបាទអាត្មាលើអញ្ចឹងដូចឆ្ងល់ដែរខ្មោចគេដុតអស់លីហ្នឹង ឲ្យមានមាត់នៅវិសងវិសងរខណថាយៈ មានមាត់សូត្រតែចឹងឯណា បើគេដុតឆេះអស់ហើយ ហើយឯងចេញមកសុំប្រម៉ែប្រមូលពូផ្ដុំដុំដួងវិញ្ញាណខណ្ឌណែ សំបីតែខ្មោចងាប់ទៅក៏អាចារ្យពូតឲ្យដុំដែរ ប្រយ័ត្នអាចារ្យខ្លះគាត់លើកអញ្ចឹង អសុំសុំសុំអញ្ជើញដុំដួងវិញ្ញាណខណ្ឌប្រមូលពូផ្ដុំគ្នានៅក្នុងទីនេះ ផ្ដុំគ្នាដូចបាយតំណើបអញ្ចឹង ញោមឯងប៉ះតាអាចារ្យអញ្ចឹងអី ដូនតាគាត់ពូតបោះចោលក្រៅរោងអស់ហើយ អំបិលអីមើលដឹងបានណា ទួលមគ្គទួលផលទេ អើដល់កន្លែងនេះថា អើសុំអញ្ជើញដុំដួងវិញ្ញាណខណ្ឌណាម្ចាស់បុណ្យទាំងអស់គ្នាមកសុំសិលជាមួយយើងខ្ញុំ បើសិនជាខ្មោចមកសុំសិលមែន អ្នករត់មុនគេអាចារ្យហ្នឹងមកហើយ បន្ទាប់មកលោក បន្ទាប់មកកូនចៅ អូដូចអស់ដូចអស់យ៉ាងហើយញោម ហើយបើនិយាយចេះក្រន់ អសូមអញ្ជើញវិញ្ញាណបពការីជន សូមអញ្ជើញមកដើម្បីទទួលមគ្គទទួលផលចំណែកបុណ្យចំណែកទានដែលកូនចៅបានប្រពបានធ្វើឲ្យ ចេះវិញ្ញាណបពការីជននិយាយចេះបានវាក្រំស្ដាប់ឯង ដល់វិញ្ញាណខណ្ឌ វិញ្ញាណខណ្ឌបានន័យថាវិញ្ញាណក៏មានខណ្ឌក៏មាន អ្នកនៅរស់នឹងមានទាំងវិញ្ញាណមានទាំងខណ្ឌ ហើយចុះអ្នកស្លាប់ទៅវិញ្ញាណទៅបាត់ ខណ្ឌគេដុតខ្ទេចហើយ ដល់យើងសុំអញ្ជើញវិញ្ញាណខណ្ឌអញ្ចឹង បានន័យថាឲ្យឡើងទាំងសាកសព ឲ្យឡើងទាំងខ្មោចមកទាំងអស់អញ្ចឹង តែមានមកហើយណា បើគេដុតខ្ទេចអស់ហើយហ្នឹង អាហ្នឹងនិយាយខុសហើយ ដល់ហើយនៅនិយាយវែងឆ្ងាយអញ្ចឹង ដល់រៀបវេហ្នឹងអញ្ចឹងទៀត នៅវែងឆ្ងាយនៅអញ្ចឹង ដល់លទ្ធផលចេញមក11000 យកទៅជែកមួយស្និត